យើងគឺបេសាច់ហ្គេម PUBG យើងគឺបេសាច់ហ្គេម Mobile Legends ពួកយើងនឹងមកធ្វើឲ្យក្មេងៗ លេងតែហ្គេមមិនចូលរៀនមិនចូលសូត្រនិយាយរួមអោឆ្កួតនឹងហ្គេមហត់ណាស់នឹងច្បាប់អង្គុយសិនហើយរ៉ូសអូយរ៉ូសណែនិយាយពេលយើងដើរកាត់ភូមិម្នាក់ម្នាក់ជួយចិត្តមើលមកយើងម្ល៉េះមកពីយើងស្អាតទៅដងសុំឲ្យអញ្ចឹងចុះតែយើងលឺខ្វែងខ្វែងថាពួកយើងដូចប្រមាថយើងអីអូយអីឆៃឆាត់ទៅសំខាន់យើងស្អាតអាយ៉ាកាពេតពួកនេះមកពីហាងអ៊ីហុងឡៅតើយើងត្រូវតែបង្គក់ពួកវាឲ្យមកលេងហ្គេមកុំឲ្យរស់ស៊ីរស់ចុកអីឯបានលេងហ្គេមភ្លីមលេងហ្គេមភ្លីមហេហើយមិនកុំលេងហ្គេមលេងហ្គេមអីម៉ូបាយក៏បានផប់ជីក៏បានឲ្យលេងល្មៃបើគ្មានទូរស័ព្ទផងណឹងយូហើយមិនកុំប៉ាប់យូហើយមិនកុំប៉ាប់មនុស្សអាខូចាំមើលគេទៅប្រាប់ដៃគេហើយអីមុខចឹងចឹងចេះមានប្តីចង់ឃើញមុខអាប្រុសនឹងដល់ទេនេះអូយមិនទៅតាមទេណែទៅសាលារៀនវិញទៅពពួកសត្វសាលាតោះតោះមិនទៅអស់មកណាយសាលានៅចិត្តនេះតែហ្នឹងហើយដើរតោះបងអូខ្ញុំអត់ឃើញទេអូខ្ញុំក៏អត់ឃើញដែរខ្ញុំក៏អត់ឃើញដែរអេរត់ដងពួកនឹងអត់ដែរអញ្ចឹងណាមិននេះអត់ចូលរៀនអញ្ចឹងតោះទៅក្រោយសាលាម្ដងមើលតោះតោះលេងទៅលេងទៅលេងកុំចូលសាលាយើងនឹងពង្រួមពួកឯងឲ្យខ្លាចជិះបីសាច់ហ្គេម PUBG ឲ្យពួកឯងឆ្កួតនឹង Mobile Legends បើសិនជាលេង Mobile នេះសោះអត់ចូលរៀនកុំចេះរឿងយើងមែនចាំមើលយើងដាក់ម៉ែឲ្យពួកឯងថាពួកឯងអត់ចូលរៀនទេកិច្ចមកលេងហ្គេម Mobile Legends ចូលរៀនយាយយើងនឹងពួកបីក្បាលឯដែរមើលមកពីមើលបីក្បាលនេះដូចជាមានធម្មពលខ្លាំងណាស់តោះយើងពួកប៊ូនោះសិនបានហើយតោះទៅវិញសិនរៀនបកែឥឡូវឈួតនឹង Mobile Legends អស់ហើយតើយើងទៅផ្ទះអូដឹកឃ្លៀនណ៎នេះត្រូវញ៉ាំអីសិនណៃអូយមិនញ៉ាំអីលើ Mobile Legends មកធីមទៀតទៅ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 ហើយអូទៅទៅដាក់ដាក់ជាចាំណែណែណែចុះកូនយើងឥឡូវអស់ពីពួកហ្គេមឡើយណែកូនអត់មានកត់រៀនកត់សូត្រអីទេកត់ទៅពីអាហ្គេមហ្នឹងឯងអូម៉ែឯងកុំចេះបកែមកធីមណែមកលើមកញ៉ាំញ៉ាំក្បាត់ណៃកូនលេងហ្គេមយូរអត់ល្អណាបើយើងត្រូវមកទៅខូចថ្ងៃចេះអ
អូយម៉ែកុំជួយដៃប៉ោមខ្ញុំឡើយនេះនៅឈាមទៅទូសាប់ថាយើងរៀនសូត្រទៀតអូយដាក់ទៅដាក់ទៅហាប់យើងមានរឿងចង់សួរពួកឯងមានរឿងអីខ្ញុំតែស្គាល់ពួកពូឯងតែខ្លួនចម្លែកចម្លែកមនុស្សម្នាតើយប្រាប់ពួកឯងទៅចុះយើងគឺបីសាច់ហ្គេមហបជីយើងគឺបីសាច់ហ្គេម Mobile Legend ម៉េចស្ដាប់បានទេបីសាច់ហ្គេមចង់ពួកឯងនឹងពួកមិត្តភ័ក្ដិយើងមកនេះត្រូវហើយគឺពួកយើងអ្នកបង្វក់មិត្តភ័ក្ដិរបស់ឯងរួមទាំង3អ្នកឯងផងដែរតែយើងចង់ដឹងរឿងមួយហេតុអីក៏ពួកឯងមានធម៌ពលខ្លាំងម្ល៉េះបាទយើងឲ្យពួកឯងឃើញកាន់ច្បាស់ថាពួកយើងនេះជាណាហើយយើងនឹងមិនឲ្យបំណងរបស់ពួកឯងបានសម្រេចទេពួកវាចង់បញ្ចេញក្បាច់ស្អីចេះហើយពួកវាជាណាវិស័យហ្គេមរូលទៅរាយការណ៍វ៉ាវការពិតពួកវាជាពួកហេរ៉ូតើចឹងហើយទៅពួកវាមានចំណាយធំអពលខ្លាំងណាស់យើងហុកយើងបាត់មែនយើងស្បែកទៅមែនពួកយើងនឹងបំដែងពួកឯងមនុស្សអខចង់កំទេចពួកយើងផងឯងស្មានតែយើងខ្លាចហេរ៉ូក៏ពេចកំប៉ុកដូចជាពួកឯងតើមានប្រមាណស្គីលបើចេញឲ្យអស់មកមានច្រើនស្គីលណាស់យកទៅពួកឯងនឹងត្រូវស្លាប់Time to shine!ងាំង
ស់គោនំបេឡាប៊ីកឆ្ងាញ់ជាផ្លែនំស្រួយស្រោសូកូឡានំបេឡាម៉ារីគ្វីនប្រភេទនំសូកូឡាលាយជាមួយក្រប់ស្វាយយ៉ាងទីក្រប់ផលិតផលរបស់បេឡាទាំងអស់គឺសើតែឆ្ងាញ់មួយយើងចូលចិត្តបេឡាចូលញ៉ាំស្ករសូកូឡាឈ្ងុយឆ្ងាញ់គឺមានតែបេឡាសម្រាប់អាជីវករចង់មកផលិតផលរបស់បេឡាបោះដុំលុយរីសូមគិតដំណងតាមលេខទូរស័ព្ទនេះឆ្ងាញ់មែនតែប៉ុណ្ណាយើងមានធម៌ពលវិញហើយពួកឯងសមត្ថញ៉ាំបេឡាហើយអាចវាយឈ្នះពួកយើងឯងម៉ៅឯងបើមិនជឿថាពួកយើងញ៉ាំបេឡាហើយមានថាមពលខ្លាំងណាចាំយើងសាកឲ្យមើលខាងម៉ៅណាក៏អូនហូយយ៉ាអូយខ្លាំងបោះវាមែនវើយអស់នេះពិតជាខ្លាំងមែនវ៉ៃវាខ្លាំងដោយសារពួកវាញ៉ាំបេឡាហ្នឹងតើប៉ុណ្ណេះយើងលេងបានវឹកខ្វែងខ្វែងទៀតហើយតែយើងត្រូវតែមានវិធីវិធីអីអមណាស់អូចាំជំនាញយើងហើយអោឈឺអូ